ាមានបង្កប់ពាក្យខ្លះខ្លះនៅដល់រងាឆ្នាំនោះរាជជំនាន់នេះនេះអីគេមើលទៅគេសិក្សាគេឃើញតែចេះគេរៀបចំទៅគេថាប្រហែលជាក្នុងខែធ្នូឆ្នាំ56ហើយគាត់នៅប្រហែលខែប្រហែលអីគាត់មានប្រាប់តើតែចេះគេផិនភាកគេមើលទៅគេថាអូគាត់នៅទីក្រុងនេះប្រហែលខែណាមុនគាត់ទៅយេរូសាឡិមដូច្នេះសាវកពោបានសរសេរសម្បត្តិចេញពីទីក្រុងកូរិនថោសក្នុងខែ12ឆ្នាំ56គាត់នៅទីក្រុងកូរិនថោសហ្នឹងប្រហែលជា2ខែណាដល់ខែកុម្ភៈវាចូលមកដល់ឆ្នាំ57ហើយដូច្នេះយើងត្រូវដឹងប្រភពដឹងកន្លែងដឹងពេលវេលាដើម្បីឲ្យយើងមើលកាពីទៅត្រូវជ្រុងព្រោះគ្រីស្ទីខ្លះគាត់មើលកាពីអត់ត្រូវជ្រុងទេគាត់មើលគាត់ព្រលឹងវិញ្ញាណគាត់ខ្លាំងណាស់គាត់ប្រកែណាស់វាខុសអំពីអ្វីដែលសាវកពូចង់និយាយអ្វីដែលសាវកពូចង់បង្រៀនយើងនេះវាចាស់ជាងសាវកពូទៅទៀតយើងព្រលឹងវិញ្ញាណខ្លាំងជាងសាវកពូទៅទៀតនេះចំពោះគ្រីស្ទានខ្មែរខ្លះគឺគាត់អញ្ចឹងឥឡូវតែខ្ញុំចង់បង្ហាញឧទាហរណ៍មួយមុននឹងចូលដល់សេចក្តីអធិប្បាយនេះសូមបើកនៅកូរិនថូសខ្សែទី3កូរិនថូសខ្សែទី3ខ្សែទី1ខ្សែទី2ខ្សែទី3អ្នកណារកឃើញមិនរកឃើញទេក្រន្ធថុកសាទី3គេនឹកសាទី1សាទី2រកសាទី3ពួកអត់ឃើញអញ្ចឹងហើយយេកំបើកមើលអើកំត្រីកតិកំបើកមើលមិនបើអត់មានអាយបាច់មែនតាទី1ទី2ជាអធិអមទី3ឯងអូខេឡើយចាំស្ដាប់មើលចាំស្ដាប់មើលអូខេយើងមានចាំខ្ញុំប្រាប់បើឡើយស្ដាប់សិនអានមើលកិច្ចការជំពូក19ហើយនឹងក៏ឲ្យវិញឆ្ងាយពេកទៅនៅកូរិនថូសជំពូកទី1 16 18 19យើងខ្លៃទៅវិញពេកយើងវាបាត់សម្បត្តិកូរិនថូសខ្សែទី3យើងវាបាត់ក្រុមជំនុំដែលសាវកពោសរសេរទៅឲ្យនៅទីក្រុងកូរិនថូសហ្នឹងសម្បត្តិទី3វាបាត់ដឹងណាដូចជាយើងនៅសល់តែខ្សែទី1ទី2ទេទី3យើងវាបាត់ក្នុងកាពីហ្នឹងតើមើលទៅឃើញទេណាតែចេះយើងបាត់កាពី1បាត់សម្បត្តិទី3របស់កូរិនថូសឃើញទេកូរិនហើយបើមើលនៅកូរិនថូសខ្សែទី1ចំពុក5ខ9កូរិនថូសខ្សែទី1ចំពុក5ខ10ចំពុក107ខ1 8ខ1កូរិនថូសខ្សែទី1ចំពុក16 18 19យើងអត់មានពេលអានទេនេះគាត់តែចង់បង្ហាញថាសម្បត្តិកូរិនថូសទី3ហ្នឹងសាវកពោសរសេរអានវាបាត់អូខេហើយគាត់តែប៉ុណ្ណឹងឯងជឿត្រឡប់មកវិញនេះគាត់តែបង្ហាញបន្តិចឲ្យឃើញទេឃើញឲ្យបានដឹងមុននឹងជើងចូលនៃការសិក្សាព្រះបន្ទូលព្រះអង្គតទៅទៀតយើងបាត់ជាបាត់សម្បត្តិអត់មានយកពីណាមកទេតែក្នុងកាពីហ្នឹងទេមើលតែក្នុងកាពីទៅឃើញអត់មានតែយកប្រភពណាមកក្រៅទេណាឥឡូវយើងចូលដល់សាច់រឿងយើងតទៅទៀតនេះមិញហ្នឹងគាត់ថា introduction ហ្នឹងវែងតិចបាត់ហើយឥឡូវយើងចូលមកដល់ពីអាទិត្យមុនយើងផ្អាកត្រង់ណាបាត់ចាំសាច់រឿងកុងហ្វូទេអតិតមុនយើងផ្អាកតំណាតិតមុនយើងផ្អាកត្រង់កន្លែងដែលសាវកពោលធ្វើតំណាតាមសំពៅទៅហើយត្រូវព្រះរបស់សមុទ្រនឹងធ្វើឲ្យលិចសំពៅទៅហើយធ្លាក់ទៅលើកោះមួយទៅហើយសាវកពោលក៏មកឈរអាំងភ្លើងជាមួយអ្នកគេដល់តែទៀតល្ងា
ត្រូវទឹកត្រូវអីចឹងល្ងាអាំងភ្លើងហើយក៏ត្រូវពុះមួយវាមកចាក់ដៃសវៈពលទៅទៀតណាទឹកមុនយើងផ្អាកទៅហ្នឹងឥឡូវយើងបន្តទៅទៀតឲ្យចាប់រឿងប្រវត្តិរបស់ព្រះរបស់សាសក្រិចហើយនឹងបន្តិចទៀតនឹងមើលនៅក្នុងកូរិនថូសចំព ুক 8បន្តិចគ្រាន់តែខ្លីទេឥឡូវយើងមើលបញ្ជីឈ្មោះរបស់ព្រះរបស់សាសក្រិចនឹងឲ្យបានឲ្យអស់ឲ្យបានដឹងឲ្យបានច្បាស់តិចពីព្រោះវាតកតងនឹងរឿងជំនឿយើងដែរឥឡូវមានព្រះមួយទៀតគឺព្រះ Hermes Hermes នឹងគឺជាព្រះខាងជំនួញ Commerce Wealth ទ្រព្យសម្បត្តិណាហើយជាសិល្បៈខាងខ្លែងសន្តរកថាហើយជាអ្នករាជសាររបស់ព្រះឥឡូវនិយាយមកវាប្រហែលគ្នាទេគេរ៉ូស៊ីចាន់គេរ៉ូស៊ីគេរកកន្លែងណាវាត្រូវអីត្រូវកុកត្រូវអីត្រូវប៉ាន់ត្រូវកុកកុកស្អីគេកុកអីកុកកុកអីត្រូវស្អីកុងសុយហ្នឹងសិតតែកូនចិនទេអត់ចេះចិនកុងសុយហុងសុយហ៎ហុងសុយហុងសុយឲ្យទៅហុងសុយនេះចិនគេរស់ស៊ីគេមើលតែក្បែរស្ទូគេបែរទៅណាអីទៅខាងណាប៉ាអាមេរិកគេអត់មើលអញ្ចឹងគេ study ឥឡូវគឺអាស្ទូមួយតែវាបង្កើតធ្វើល្បីជាងគេឡើយមកពិភពលោកអា 7-11 យើងនេះមានរបស់ខ្មែរមួយណា Pacific Coast Temple គេ study គេមិនចេះតែលើចាំយល់ step 11ហើយនឹងរឿង donut store ខ្មែរយើងនេះអាមេរិកមុនគេបើក store ណាមួយគេ study មើលតែហើយ store គេមានប្រមាណហើយដាក់ជ្រើងពេកចិត្តគ្នាពេកវាទាញគ្នាទៅវាអត់ដាច់វាអត់អីទេវាលុំមកទាំងអស់តែគ្នាដូចជាគេ study មើលគេសិក្សាមើលថាមនុស្សចាញ់ចូលតាមនេះអានេះវាផ្លូវនេះវាកាច់ជ្រុងអាមួយនេះពេលចាញ់វាចូលចេះមកធ្វើការណាកន្លែងធ្វើការធ្វើអីចិត្តឆ្ងាយអីប្រមាណគេមើលគេ study ទាំងអស់គេសិតតែមាន master degree business administration គេសិក្សាគេស្រាវជ្រាវណាគេមិនមែនចេះតែបើក store តាមក្បាលវល់តាមនឹកឃើញទេហើយឥឡូវយើងនៅឡុកបិចយើងឃើញអា711បើកនៅអា store របស់យួនមួយបាត់នោះអាណាហែនោះស្អីនោះឈ្មោះអីនោះឃើញហ៎គេនិយាយឃើញមុខហ្នឹងណាចិត្តអាលក់នំប៉័ងសិនវិញណាអាលីចិត្តហ្នឹងណាបាទសើបានឃើញដាច់ឃើញត្រូវរបស់វាឥឡូវយើងនៅហើយយើងឃើញផ្ទាល់ភ្នែកឃើញហ៎ឃើញដាច់របស់វាត្រូវរបស់វាគេ store ខ្មែរកន្លែងតដែលហ្នឹងគេ store ខ្មែរលក់ម្ហូប grocery store ហ្នឹងគេបាត់ឃើញហ៎កន្លែងតដែលហ្នឹងតាហុងសុយស្អីវាកន្លែងតដែលតែខ្មែរធ្វើអត់ដែរអាកែវវាបើកអា711កន្លែងតដែលហ្នឹងមិនបដាច់ចាំបើកហុងអាម៉ៃតុងគេបើកបើកហុងហ្នឹងយ៉ាគេដូរហ៎អូខេអូខេឥឡូវថាចាំចាស់ព្រោះតែឥឡូវឃើញអា711គេបើកគេធ្វើអីហើយគេ franchise មានន័យថាយើងទិញផ្លាកទិញបោះ company គេយើងត្រូវធ្វើតាមរបស់គេហើយចែកចំណេញគ្នាយើងត្រូវធ្វើតាមគោលការណ៍គេរបៀបតាំងពីរៀបចំ store អីដាក់យ៉ាងម៉េចអីគេយើងធ្វើតាមគេទាំងអស់ណាព្រោះតែគេភាកច្រើនគេធ្វើមកវាដើរអត់សូវដើរបាទបាទហើយគេមិនមើលហុងសុយអត់ហើយថ្ងៃក៏ចង់និយាយតាមទីនិយាយពីរឿងអាតែស្ទូខ្មែរស្ទូអាស៊ីនៅតាឡើងគេហុងសុយគេដាក់ហូអាតាកប៉ោងអីនោះអុចទៀនអុចធូបអីណារោស៊ីអាគេវាធ្វើចឹងទេគេសិក្សាគេស្រាវជ្រាវគេចិនដាញ់របស់គេអូខេឥឡូវត្រឡប់មកស្ទូខ្មែរដូណាត់ឯងនេះវិញខ្ញុំមិនដែលបើកស្ទូដូណាត់ទេព្រោះខ្ញុំចាំមានចាស់ទុំម្នាក់គាត់ General ផងជួប៉ែនណាល់គាត់ចាស់ទុំកាលនោះនៅ 7D ទេតាំងពី1986-87នៅគាត់លូប្រាប់ខ្ញុំគាត់ថាស្រិតហើយមើលឯខំបោះគាត់ណាបោះគាត់មុនគេណាអាឆារីអាផ្លូវទី15ណាអត់ទេអត់ទេអាកាច់ជុងនេះអាវិនសៀវអាកាច់ជុងហ្នឹងណាបោះគាត់លើកូរ៉េអូណាបោះតាប៉ែនណាមុនគេដូណាត់មកឡងបីគឺបោះគាត់មុនគេពួកគាត់មកពី75គាត់បាំងមុនគេណាតា5ឆារីគាត់ថាស្រិត
មកអ៊ំខំបើកទាំងហ្នឹងឥឡូវវាតបើកកាច់ជ្រុកមួយចិត្តទៀតហ្នឹងគេគេខ្មែរយើងរស់ស៊ីចឹងហ៎ដល់ហើយទៅវាអត់ដាច់អត់អីឡងចុងទៅអស់តែគ្នាអីទៅខាត់គេមិនបើគេក៏រស់ស៊ីឃើញហ៎ដូចជាប្រពៃណីទំនៀមទម្លាប់អាស៊ីឬក៏ចិនគឺអីហ្នឹងគេពឹងទៅលើរឿងកលែងត្រូវហុងសុយគេហ្នឹងហើយវាអត់ខុសគ្នាទេចំនួនក្រិចក៏ដូចគ្នាដែររាប់ពាន់ឆ្នាំមុនហ្នឹងគេរកស៊ីចំនួនអីហ្នឹងគឺមានព្រះរបស់គេដែរគេណា Hermes ហ្នឹងគឺគេរកស៊ីតាមរបៀបឲ្យព្រះគេប្រទានពរឲ្យបានសុខបានចម្រើនទៅគេឥឡូវចូលមកទៀតសាពី3ព្រះទៀតមកអស់ Dionysus God of Wine and Song អានឹងឆ្ងាញ់កន្លែងហ្នឹងបងប្អូនអត់ដឹងរឿងហ្នឹងពួកក្រិចគឺពួកបកែផឹកស្រារ៉េតវ៉ាញមិនមែនបៀមិនបិយាអីទេជំនាន់ណាវាអត់មានទេមានតែរ៉េតវ៉ាញស្រាក្រហមហ្នឹងហើយជាជីវិតស៊ីវិល័យជាជីវិតអ្នកធំអ្នកមានគេផឹកអាស្រាក្រហមហ្នឹងហើយនៅសង្គមក្រិចសង្គមជឿនលឿនណាគឺវានៅសល់សប្ងៃដល់សប្ងៃទេពេលខ្ញុំបាច់ព្រិយវាខាប់នោះមកពេលយើងជួលកែវស្រាគ្នានេះគឺអ្នកធំគេជួលកែវស្រា